Hello យកកាយអ្នកនរគ្នាបាទខ្ញុំឈ្មោះឌីញ៉ោ MC ឥឡូវ server ត្រូវបានចូល season ថ្មីហើយនេះគឺជា spawn ថ្មីហ្នឹងហើយកុំឲ្យខាតយូរពេកត let's go តទៅមើលនេះគឺជាថត online តទៅមើលមួយដងទៀតហើយនេះគឺជាកន្លែង top ហើយវាមាន PVP មួយកន្លែងនេះ top gear កន្លែងនេះ top die បើសិនអ្នកណាចប់ top gear top die អីទៅយកចំណាប់ថ្នាក់ទៅហ្នឹងហើយហើយកន្លែងនោះគឺជា spear ហើយមួយទៀតចង់ដឹង spear ហ្នឹងវាមានអា spear យើង drop ក្រោយមើលម៉ោងប្រហែលជាម៉ោងនាទី1នាទីទៀតបានអាច drop បានហ្នឹងហើយហើយយើងបើសិនយើងក្រាតកើតទេព្រោះ spear នៅក្នុង Master SMP អញ្ចឹងគេបាត់ហើយទៅលើក្រាស់ហ្នឹងហើយគេឲ្យមកយក drop spear ម្ដងហ្នឹងហើយហើយកន្លែងហ្នឹងពេលសុំត្រូវដោះមកចេញដក totem ហ្នឹងហើយហើយយើងឃើញគេមាន free kit នោះចុចមកប៉ែមនេះឃើញបានគេ starter ហើយហើយតមកជីករ៉ែទៅបានហើយហើយយ៉ាហ្នឹងហើយកន្លែងនេះកន្លែង random អ teleport ពេលយើង RTP ចង់ទៅ claim បាយអីហើយយើងអាចទៅ claim កន្លែងផ្សេងបានឬចង់ទៅដើរទៅឆាយក៏បានដែរហ្នឹងហើយតមកសុំចុចរ៉ារ៉ៃ right click មកហ្នឹងហើយតមកទៅដល់កន្លែង coordinate ហើយបើសិនចង់ធ្វើអីអាចធ្វើបាននិយាយធ្វើកន្លែងដើរឆាយឆាយឬក៏ចាប់អីណាហ្នឹងហើយបើចង់ធ្វើឆាយឥឡូវខ្ញុំមកប្រាប់ពីរបៀបមួយហើយនេះគឺជា command យើង slash ចង់ claim ហើយ slash claim មកឬសចង់ slash land claim ក៏បានដែរហ្នឹងហើយបើដក clear មកហើយតមកគឺ slash claim កើតហើយនឹងដឺអានេះខ្ញុំ claim រួចទៅហើយដូចជាធ្វើកន្លែងផ្សេងហ្នឹងហើយតមកបើចង់ឲ្យនេះយើងចង់ slash view ចង់មើលដី slash view មកវាមើលដីទំហំវាប្រមាណហើយមួយទៀតឃើញគេគ្នាយើងថាចេះចុះបើសិនចង់ trust មួយគ្នាកើតអត់ trust កើតត្រូវតែ slash land ឲ្យដាក់ trust ឲ្យតមកត្រូវដាក់អឺឈ្មោះពីណាគេឈ្មោះមិត្តភក្តិឬឈ្មោះចាស់នេះដូចឧទាហរណ៍ឈ្មោះ MGX MGX ហ្នឹងអឺចង់ trust ពីណាគេក៏បានដែរព្រោះសំខាន់ណាស់ហ្នឹងហើយគាត់នឹងប្រាប់មួយទៀតអញ្ចឹងទី2ចង់ចុះពីរបៀបមួយទៀតផ្សេងផ្សេងចង់អាន trust ចោលខ្លាចគេលួចបាត់ item មកនឹងអឺចង់ឲ្យ land untrust ចោលទៅ slash land untrust ហើយហើយដាក់ឈ្មោះមិត្តភក្តិចាស់បែកគ្នាចោលទៀតទៅហើយបាត់ហើយហើយមើលអក្សរខ្លួនឯងទៅហើយអឺបើចង់ដកចេញដកចេញទៅកុំຕົកចិត្តគេអីព្រោះតែຕົកចិត្តគេទៅគេបោកទៀតហ្នឹងហើយគ្រាន់តែប៉ុណ្្នឹងហើយនេះដាក់ឈ្មោះទៅហើយបាត់ហើយដាក់ឈ្មោះ player ចាស់មកហ្នឹងហើយហើយបើបើសិនជាចង់លេង server Master SMP ហើយអាចលេងបានព្រោះវាមាន server គ្រប់យ៉ាងមាន Master SMP នៅ P4 Shop PP Crystal PP Shop PP ប៉ុណ្្នឹងហើយចឹងគ្នាយើងសូមអរគុណតែជួយមើលវីដេអូហ្នឹងហើយមានតែប៉ុណ្្នឹងចាប់ជួបគ្នាវីដេអូក្រោយគ្នាយើងចឹង bye bye.